តែតែមើលនឹងសូមឲ្យបង្ហាញភាពជាក់ស្ដែងរបស់ប្រទេសខ្មែរយើងផងឬក៏លោកនិពន្ធសភើមួយក្បាលមួយក្បាលហ្នឹងក៏លោកគ្រាន់តែនិពន្ធឲ្យកាត់ប្រវត្តិសាស្ត្រចោលមែនភើមួយក្បាលនេះលោកឯងតែងដល់ខ្លួនឯងរស់ដោយកិត្តិយសលោកឯងតែងដល់ខ្លួនឯងនិពន្ធដល់ខ្លួនឯងកិត្តិយសមានទេគឺជាបញ្ហានៃការបាត់បង់ហានិភ័យនៃការបាត់បង់ទឹកដីព្រោះខ្មែរយើងកំពុងតែធ្លាក់ទៅដល់ជួរមរណៈជាមួយនឹងបញ្ហា CLV ហ្នឹងនាងទៅមើលសារឡើងវិញទាំងកម្ពុជាក្រោមទាំងកម្ពុជាលើហើយសារណាស់ហើយដោយសារអីអាចប្រាប់នាងមួយចំណុចអាចដោយសារតែភាពខ្ជិលខ្ជាហើយភាពក្លឿនហើយនឹងការញុះញង់ដោយតានាងដែលនាំឲ្យមានការបែកបាក់ក្នុងសង្គមហ្នឹងនាំឲ្យបាត់បង់ទឹកដីបាទនាងឈួតលប់លីលើហើយថោកទាបណាស់នាងមានបានស្ដាប់ទេបងចាន់នីបងចាន់នីនិយាយអំពី Astronic Signal ដែលនៅក្នុង GPS នេះនឹងពិតជាថោកទាបណាស់នាងធ្វើទង្វើយ៉ាងថោកទាបថោកទាបត្រង់ថានាងដឹងមិនច្បាស់នាងចោតប្រកាន់គេនាងលៀបពណ៌នាងបាយប្រហានាងដៀលថ្មេះនាងសំដីដល់ថោកទាបដល់កក្រិចតែថាតាមគេទេនាងនៅប្រទេសណាដែលមកលេងស្រុកខ្មែរទេបើតាមវ័យដែលនាងនិយាយថាខ្មែរកំពុងតែធ្លាក់ក្នុងជ្រោះមរណៈនោះវាដូចជាហួហេតុពេកហើយនាងជឿជីកតាមខេត្តមើលតាមប្រទេសម្ដងៗមើលគ្រប់ប្រទេសគ្រប់ខេត្តមើលវាធ្វើដូចធ្ងន់ធ្ងរអញ្ចឹងណានាងគួរតែបារម្ភអំពីហានិភ័យអូខេបារម្ភពីហានិភ័យអូខេប៉ុន្តែមិននាងមកនិយាយថាប្រទេសកម្ពុជាកំពុងតែឆ្លាក់ក្នុងជ្រោះស្អីស្អីនោះវាអាពាក្យហ្នឹងគឺជាពាក្យញុះញង់ពាក្យមូលបកាច់ពាក្យចង់ជន់ឈ្លីគេទេចង់ប្រខូចគេទេវាមិនដូចនាងនិយាយហ្នឹងទេរឿង CLV គឺជាកិច្ចសហប្រតិបត្តិការអភិវឌ្ឍមានដែនអធិបតេយ្យភាពត្រឹមត្រូវមិនមែនដូចនាងយល់យ៉ាងកបិលៈឬក៏រកកផែលបែបនោះទេពិនិត្យមើលឲ្យបានថែមទៀតរៀនសូត្រឲ្យបានច្រើនថែមទៀតហើយបើមិនតន់ចេះមិនតន់អីទេនៅស្ងៀមសិនតែបើចេះហើយនិយាយមកហើយបើនិយាយមករបៀបពពីផ្លើអញ្ចឹងគេដាក់ទៅវិញហើយបាជាក្រុមឲ្យយួនខ្ចីដីដាក់តបតែ3ខែទេដែលបាត់ដល់តែ21ខែណាហើយដល់ឥឡូវ4ខែទៀតហើយសួរថាតើប្រទេសយើងនឹងប្រឈមបាត់បង់ទឹកដីយើងប្រកាសណាស់ថានឹងបាត់ហើយបើសិនជាមានអ្នកដែលមានឥទ្ធិពលបាទប្រវត្តិនៃការបាត់កម្ពុជាក្រោមនាងទៅសិក្សាស្រាវជ្រាវម្ដងទៀតខ្ញុំមិនចង់បកស្រាយនៅទីនេះទេប្រវត្តិនៃការបាត់បង់កម្ពុជាក្រោមទឹកដីកម្ពុជាក្រោមវាមានប្រមាណដំណាក់កាលដោយអ្នកណាខ្លះនាងទៅពិនិត្យមើលម្ដងទៀតកុំគ្រាន់តែនិយាយតាមគេណាកុំគ្រាន់តែនិយាយតាមគេភាសានេះភាសានាងគ្រាន់តែមើលតាមគេនិយាយតាមគេទេណានាងទៅមើលសារឡើងវិញទាំងកម្ពុជាក្រោមទាំងកម្ពុជាលើដោយសារណាហើយដោយសារអីខ្ញុំអាចប្រាប់នាងមួយចំណុចថាដោយសារតែភាពខ្ជិលខ្ជាហើយភាពក្លឿនហើយនឹងការញុះញង់ដោយតានាងដែលនាំឲ្យមានការបែកបាក់ក្នុងសង្គមហ្នឹងដែលនាំឲ្យបាត់បង់ទឹកដីចំណុច1ណាហើយរឿងចំណុចផ្សេងផ្សេងទៀតនាងទៅមើលសារឡើងវិញហើយអ្នកណាមិនស្រឡាញ់ទឹកដីខ្ញុំស្រឡាញ់ទឹកដីណាខ្ញុំជិះពីប្រទេសគេជិះពីប្រទេសយើងជិះជុំវិញព្រំដែនតាំងពីជា10ឆ្នាំមុនមកម្ល៉េះណាប្រហែលជានាងក្រោយនេះទេឃើញទឹកដីអាណិតទឹកដីស្រណោះទឹកដីណាមានការឈឺចាប់ណាអញ្ចឹងការដែលខ្ញុំធ្វើនេះទៅថតនេះវាអត់បានន័យថាទៅចូលរួមការទឹកដីទេវាបានន័យថាទៅចូលរួមការពៀទឹកដីតើមិនបាននាងមើលឃើញអំពីចេតនាដ៏ល្អរបស់ខ្ញុំឬក៏ខ្ញុំមិនបានទៅជាមួយក្រុមរបស់នាងនាងថាអញ្ចឹងខ្ញុំបញ្ជាក់ម្ដងទៀតក្រុមរបស់នាងក៏ខ្ញុំទៅដែរឲ្យតែនាងប្រមូលបានគួសមមកខ្ញុំទៅក្រុមស្របក៏ទៅក្រុមជំទាស់ក៏ទៅខ្ញុំគឺជាមនុស្សម្នាក់ដែលនឹងចេញមកបង្ហាញនៅការពិតអត់លំអៀងទេនាងកុំបារម្ភអី
នាងតាមមើលទៅណាហើយកុំអោយមកចោតប្រកាន់ចឹងទៀតវាអាក្រក់វាក្កិចស្ដាប់ប្រជាបរតដល់យុវជនចំនួនក្រោយហើយចេញមកឈួតត្រូវអីចឹងព្រមដែរហ្នឹងមិនមែនចាំមលីចូលហ្នឹងឯងថាលើទៅយូរទេដែលច្រឡំធំហ្នឹងណាប៉ុន្តែបើសិនជាមានមនុស្សថោកទៀតដូចអស់លោកឯងដូចអីអស់ហ្នឹងដូចលោកចាំមលីអីហ្នឹងព្រមដែរខ្មែរដល់ទៅដល់ថៃហ៎ថ្ងៃក្រោយលែងមានហើយទឹកដីខ្មែរឲ្យតែបាទនាងឈួតលប់លីលើឲ្យថោកទៀតណានាងមានបានស្ដាប់ទេអង្គចន្ទនីអង្គចន្ទនីនិយាយអំពី Astronic Signal ដែលនៅក្នុង GPS នេះណាហើយនាងកាន់ Astronic ហ្នឹងនាងទៅមើលហ្នឹងនាងបើក GPS មើលទៅនាងទៅដល់កន្លែងបកគោលហ្នឹងនាងបើក GPS មើលទៅហើយចាំនាងឆ្លើយវិញថាអូអាហ្នឹងចូលឬចាញ់ឬក៏ស្មើឬក៏មិននាងឆ្លើយប្រាប់មកចឹងនាងពិចារណាបានធំទូលំទូលាយតិចសិក្សាបានពិចារណាបានវែងឆ្ងាយតិចកុំឲ្យធ្វើល្ងីល្ងើមកចោតគេល្ងីល្ងើចឹងខ្លួនឯងល្ងីល្ងើសោះអ្នកដែលមានអត្តពលទៅដល់សង្គមហើយអ្នកមានអត្តពលទៅដល់យុវជនហើយកំណត់ថោកទាបបែបហ្នឹងអានេះហ่าមិនមែនធ្វើដើម្បីកិត្តិយសឯងរស់ដល់កិត្តិយសឯងរស់ដល់ថោកទាបណាបាទនាងពិតជាថោកទាបណាស់នាងធ្វើទង្វើយ៉ាងថោកទាបថោកទាបត្រង់ថានាងដឹងមិនច្បាស់នាងចោតប្រកាន់គេនាងលាបពណ៌នាងវាយប្រហារនាងដៀលថ្មេះនាងសំដីដល់ថោកទាបដល់កក្រិចចឹងអំពើរបស់នាងសំដីរបស់នាងនេះគឺជាការបំភ្លឺបំភ្លៃការពិតខ្ញុំសូមផ្ដាំតានាងថាការប្រឆាំងរបៀបនេះវាអត់មានប្រសិទ្ធភាពទេដើម្បីមានប្រសិទ្ធភាពឲ្យនាងមានសេចក្ដីថ្លៃថ្នូរមនុស្សមូលប្រកាន់គេនឹងមនុស្សថោកទាបណាសិក្សាចំណុចណាមួយឲ្យមានភាពច្បាស់លាស់មកនិយាយឲ្យត្រូវឃ្លាប្រយោគមកហើយយកមកស្ដាប់ហេតុផលគេផងកុំបានតែចោតអញ្ចឹងហើយកុំចេញចរិតមកផ្ដាច់ការកុំចេញចរិតមកកុំនេះពេកហើយបើកចិត្តឲ្យទលាញតិចហើយអភិវឌ្ឍក្បាលឲ្យបានល្អចំណឹងតិចកុំឲ្យរកកផែលហើយចេញចរិតមករបៀបលីលើល្ងីល្ងើអញ្ចឹងអី